ទ្រង់ទេសនាគជនជាទីគោរពពិធីក្រុងពេលីសុំសេចក្តីសុខចម្រើនដើម្បីតបភ្ជាប់ថ្មកសាងស្ពានបែបបុរាណនៅវត្តចន្ទបច្ចតនារាមហៅវត្តលោកតសុតស្ពានរចនាបថបែបបុរាណដែលសាងសង់ឡើងពីថ្មបាយក្រៀមចំនួន ជាស្ពានរចនាបថបែបបុរាណដើម្បីបានតបជាប់ឆ្លងកាត់បឹងមាត់ខ្លាឈ្មោះទៅកាន់កោះសាក់សិនព្រមទាំងរៀបចំពិធីក្រុងពេលីកសាងនិងសូមសេចក្តីសុខចម្រើននៅវត្តចន្ទបច្ចតនារាមហៅវត្តលោកតាសុតស្ថិតនៅភូមិបាត់ឡាងឃុំក្រាំងលាវស្រុករលាបអៀខេត្តកំពង់ឆ្នាំងពិធីក្រុងពេលីដើម្បីបានតបជាប់ថ្មកសាងស្ពានបុរាណនេះកាលនេះ កើតឡើងពីទឹកចិត្តសទ្ធាជ្រះថ្លារបស់ព្រឹទ្ធមេដាពន់វសាអគ្គមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភធម្មរិទ្ធទេវីសៀងសុខគឿងត្រូវជាម្ដាយបង្កើតលោកជំទាវអកញ៉ានាងវិសាខាអគ្គមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍព្រមទាំងមានការអញ្ជើញចូលរួមយ៉ាងច្រើនកកកពីពុទ្ធបរិស័ទជិតឆ្ងាយផងដែរ បានជាបឹងនេះមានឈ្មោះថាជាបឹងមាត់ខ្លាព្រោះបឹងនេះជាប្រភពទឹកដែលវងខ្លាតែងតែចោះមកផឹកទឹកចំណែតតមកប្រជាពលរដ្ឋដែលមករស់នៅស្នាក់អាស្រ័យនៅទីនេះបានឲ្យឈ្មោះថាបឹងមាត់ខ្លាដំណើរការធ្វើពិធីក្រុងពេលីនិងបួងសួងគឺប្រព្រឹត្តទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាផងនិងបែបព្រហ្មញ្ញសាសនាផង ដែលមានការសែនព្រេនដើម្បីសុំម្ចាស់ទឹកម្ចាស់ដីដែលមានបារមីគង់ប្រថាប់ថែរក្សានៅវត្តចន្ទបច្ចតនារាមហៅវត្តលោកតាសុតបារមីបឹងវត្តខ្លានិងកោះសាក់សិទ្ធជាច្រើនចំនួនមកហើយសូមឲ្យជួយថែរក្សាការតបជាប់ថ្មស្ពានបុរាណនិងការសាងសង់ព្រមទាំងថែរក្សាប្រជានុរាស្ត្រនៅទូទាំងព្រះរាជាណាចក្រកម្ពុជាឲ្យមានភាពសម្បូរសប្បាយរុងរឿងក្រោមម្លប់នៃសន្តិភាព តាមធរណីការបញ្ជារបស់ព្រះធម្មវត្តវិស័យច័ន្ទមុនីព្រះសង្ឃាធិបតីព្រះចៅអធិការវត្តចន្ទបច្ចតនារាមហៅវត្តលោកតាសុតបានឲ្យដឹងថាពិធីនេះធ្វើឡើងក៏ជាគោលបំណងមួយសម្រាប់អ្នកកាន់ព្រះពុទ្ធសាសនាទៅតាមពុទ្ធអាវាទរបស់ព្រះសម្មាសម្ពុទ្ធដែលទ្រង់បានសម្ដែងនៅព្រះធម៌ទុកឲ្យពុទ្ធបរិស័ទគោរពបូជា ដើម្បីឲ្យយើងគ្រប់រូបចេះរួបរวมសាមគ្គីគ្នាសំខាន់ប្រជាពលរដ្ឋនៅទូទាំងប្រទេសរួមមតិគ្នាបានផ្ដួចផ្ដើមរៀបចំពិធីក្រុងពេលីដើម្បីតបជាប់ថ្មកសាងស្ពានបែបបុរាណនេះឡើងដែលស្ពានមានន័យថាជាការចម្លងគឺឆ្លងផុតនៅសេចក្តីទុកនាំមកនៅសេចក្តីសុខចម្រើនថែរក្សាបាននៅសុខសន្តិភាពឲ្យបានគង់វង្ស ដោយជាការកសាងនៅស្ពានបែបបុរាណនេះផងដែរនេះឱកាសដ៏វិសេសវិសាលនេះលោកជំទាវអុកញ៉ានាងវិសាខាអគ្គមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចន្ទហេងបានថ្លែងនៅការកោតសរសើរចំពោះការខិតខំយកចិត្តទុកដាក់បន្តកសាងនៅសមិទ្ធផលពិសេសការចូលរួមកសាងនៅសមិទ្ធផលនានាក្នុងទីអារាមនេះ ព្រមទាំងមានការជឿជាក់ពីពុទ្ធបរិស័ទជិតឆ្ងាយយ៉ាងច្រើនកកកលោកជំទាវអុកញ៉ាបន្តថាសពថ្ងៃនេះសុខសន្តិភាពសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមសេរីភាពប្រជាធិបតេយ្យបានកើតមានពីពេញបរិបូរលើផ្ទៃប្រទេសជាក់ស្ដែងដូចជាពិធីបុណ្យក្នុងទីអារាមនេះសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋគោរពប្រតិបត្តិសាសនាតាមជំនឿរៀងៗខ្លួន ប្រជាពលរដ្ឋដែលរស់នៅក្នុងភាពសុខសាន្តជីវភាពក៏មានការរីកចម្រើនសម្បូរសប្បាយពីទីក្រុងរហូតដល់ទីជនបទទាំងនេះគឺបានកើតចេញពីការដឹកនាំដ៏ត្រឹមត្រូវនិងឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់ថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលអាណត្តិ7ដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបន្តវេនពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន